ទីបំផុតតឡាកាសម្រេចដល់លោកផូសផានិតឲ្យត្រឡប់ទៅផ្ទះវិញ ចូលខ្លួនមកដោះស្រាយចំនួន 2 លើកមកហើយដោយលើកទី 1 កាលពីថ្ងៃទី 3 ខែសីហាឆ្នាំ 2020 និងលើកទី 2 នៅថ្ងៃទី 26 ខែសីហាឆ្នាំ 2020 តែដោយសារជនត្រូវចោទខាងលើនេះមិនបានបង្ហាញខ្លួនចំពោះមុខតុលាការតទៅសោះហើយដូច្នេះទើបតុលាការក៏បីនាំខ្លួនជនត្រូវចោទឈ្មោះផូសផានិតមកបង្ហាញខ្លួននៅចំពោះមុខតុលាការនេះគឺជាការសម្រេចដ៏លែងពីតុលាការឲ្យលោកផូសផានិតត្រឡប់ទៅផ្ទះវិញ